ចត្រឹមត្រូវនេះសៀនផ្ទះបាញ់អត់ត្រូវមិញនឹងផ្ទះបាញ់ក្របនឹងផ្ទះបាញ់អីគេអីគេទី2អីគេពូទី2ទី2ផ្លែទូចអាផោះងាយណាស់ហ្នឹងទឹកសន្ទូចឈើអត់ត្រូវទឹកផ្លែឈើអត់ត្រូវអីគេបាទដឹងយើងទៅអូវេណាអីគេទី3អីមអាទី3មាន់នៅក្នុងទ្រុងអើយកងហ៎អាមីអីនេះឥឡូវដឹងអត់បើអត់ដឹងនោះអ្នកក្រោយគេពុំចាំទី3មាន់នៅក្នុងទ្រុងអូហ្នឹងហើយអីគេមាន់ប៉ុណ្ណឹងហ្នឹងលេងខ្លាំងនេះឡានទ្រុងកង់ឡានទ្រុងចិត្តត្រូវហើយតែអត់ត្រូវបើនេះថាខុសនេះត្រូវបាទពីរអ្នកមុខដូចគ្នាអីគេអាទី2អីគេឡានអាទី2ឡានហ្នឹងហើយអកង់ឡានអីគេកង់ឡានត្រង់អត់ត្រូវអបាបុពែអើដូចគ្នាហ្នឹងដូចមនុស្សតែមួយឯងកង់អីគេកង់កង់អីអត់ត្រូវណាតទៅទៀតកង់ឡាន2អត់ត្រូវមើលមន់មន់នៅក្នុងអីគេទី3ទី3មន់នៅក្នុងត្រង់កង់ឡានក្រុងត្រឹមត្រូវតោះមកធ្វើមនុស្សអត់ដឹងអីគេទី2គេកំពុងស៊ីអីនេះហាមងើអីគេអអីគេលឿនមកណ៎អ្នកក្រោយចាំឡើងព្រៀមម៉ៃយួនអត់ត្រូវផឹកស៊ីអត់ត្រូវបើមិនស៊ីបើស៊ីអត់ត្រូវទៅក្រោយហើយម៉ៃលឿនសញ្ញាញ់អឺបើដាក់ហើយអត់ត្រូវតែមិនបើញ៉ាត់ទេអត់ត្រូវទៅហងាយថ្ងៃថ្ងៃបែរដាក់ក្រៅវិញអឺ1 2 3អត់ណយើតាក់ស៊ីអត់ត្រូវអត់ដឹងអត់ដឹងអស់ចិត្តនៅអស់ហើយអស់ចិត្តនៅអស់ហើយណាចាំស្ដាប់ចាំឡើយអានឹងគេហៅ MC MC នេះនិយាយនេះនិយាយព័ត៌មានណាគេអមនេះមកឃើញដោះអានេះមើលឃើញដោះនេះអាយខូចណាស់អីគេទីញ៉ាញ់ទៅជូនហើយនៅស្ងៀមបំពងតាក់ណាបំពងតាក់អត់ត្រូវទេអានេះមុំអូអាហ្នឹងត្រយោបំតាក់ត្រឹមត្រូវអញ្ចឹងបាក់ខើបានទីអីគេអារំដួលត្រឹមត្រូវអូហើយឆ្លាតឆ្លាតលេងអាហ្នឹងហ្មងអីអីគេនេះហ្នឹងហើយព្រុនផ្ទះបានត្រឹមត្រូវអីគេរមោះហេរមោះហើយណាគេចង្អុលទៅស្អីគេអូអាហ្នឹងក្រជីកក្រាញ់ក្រជីកក្រាញ់ត្រឹមត្រូវត្រឹមត្រូវអីហ្នឹងបងណាអីគេ
ាទី1ដើមអីទី1ដើមឈើខ្ពស់មិញមិញអឺអីគេអញ្ចឹងវាឈើជាជាក្រាញ់ហ៎អញ្ចឹងវាឈើអត្រូវអត្រូវដើមដើមត្រជាក្រាញ់ត្រឹមត្រូវអីគេទី2ទី2គេកំពុងកាត់ឈើទី2បងអ្ហាទី2ឯងទី2អសអិចហ្នឹងឯងអឺអាអិចត្រឹមត្រូវស្គាល់អត់អាអិចនេះអីគេមីនេះអឺអីគេអូកូនមិនឈឺហ្នឹងអាអិចត្រឹមត្រូវអីគេប៉ែនអាទី2គេពើទី2ឯងស្ដេចចិនអូប៉ែនអូហ្នឹងហើយតាតាចិនអត់ត្រូវក៏អូគឺអាទី1ហ្នឹងអីគេពើកោះទី1ទី1កោះកោះចិនអត់ត្រូវកោះស្ដេចគេប្រាំហ៎ហ៎ស្ដេចកោះស្ដេចឯងត្រឹមត្រូវអីហ្នឹងកោះកោះថ្ងៃនេះអ៎ទី1គេបងទី1មាត់សមុទ្រអូនសេលឿនមកគាត់នៅបឡំបន្តិចសោះលេងដឹងដែរ1មាត់ក៏ស្ដាច់ទី3អត់ត្រូវទេអឺមាត់ទន្លេក៏ស្ដាច់អត់ត្រូវអញ្ចឹងទៅក្រោយមាត់សមុទ្រក៏ស្ដាច់អត់ត្រូវទន្លេក៏ស្ដាច់ពួកទី1អីគេទី1ខ្ញុំមាត់សមុទ្រមាត់សមុទ្រកោះចិនអត់ត្រូវឆ្នេរកោះស្ដាច់ហ៎តែបានកោះអឺឆ្នេរកោះស្ដាច់ត្រឹមត្រូវឆ្នេរកោះស្ដាច់ទៅលឿនហើយហើយយើងជុំឡានទៅកាទី2អីគេពុកទី2ភ្នែកធំមួយខាងតូចមួយខាងណ៎កាណៃក្លាតូចអីគេកាកាតូចដឹងកាកាអីកាដឹងណ៎តើទៀតអត់ដឹងកាស្លាវអាយអត់ត្រូវទី1ផ្កាមែនអត់មានអត់មានផ្កាស្លាវអាវទេផ្កាផ្កាផ្លែអាយអីគេអឺផ្លែអាយអត់ត្រូវហេទី2យូទី2ឯងទី2ភ្នែកធំមួយខាងតូចមួយខាងអូអាញាក់មកញាក់ញាក់ពជាអាពជាអាហ្នឹងឯងភ្នែកកាលណាធំមួយខាងតូចមួយខាងគេហៅស្អីគេអាហ្នឹងគេហៅខុសអ្នកណាយូមីនេះហាអានោះផ្កាកាអីកាខ្វះអ្នកកណ្ដាលផ្កាលាវអានត្រឹមត្រូវអីគេអត់បានដល់វាខ្ញុំចាំវាខ្ញុំដល់ហងវៃសារនឹងអត់ប្រាប់ទេមិនបាច់សួរទេព្រោះតែពីពីអីអូអីនេះខ្ញុំងងស្ទឹងត្រែងត្រឹមត្រូវអីគេទី1គេពូទី1គ្រាប់មីស៊ីលគ្រាប់បែក
គ្រប់តាមនៅនេះសៀនផ្ទះបាញ់អត់ត្រូវមិញនឹងផ្ទះបាញ់គ្របនឹងផ្ទះបាញ់ត្រឹមត្រូវមិញផ្ទះបាញ់តោះអីគេអាទី3អីគេទី3គេមានដាក់អសរនៅក្នុងនឹងស្លឹកសង្កែអូណាចុះណានឹងមិនអូយធ្វើស្ងាត់អើយអីគេអត់ដឹងឡងស្ដងសង្កែត្រឹមត្រូវអីគេពួកទី1អីគេទី1គេកំពុងផ្សាដែកផ្សាកប៉ាល់ផ្សាយអាចទី2ទី2ចាទី2សួនច្បារសួនផ្សាអូហ្នឹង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 អឺពួកនៅសួនសលីមែនផ្សាផ្សាច្បារបើត្រឹមត្រូវអឺអីមួយទី1ឯងទី1ប្រពន្ធស្អីគេប្រពន្ធអីហ្នឹងអឺឈ្មោះដូចឈ្មោះស្រីនេះឯងស្រីនេះហ្នឹងហើយស្រីនេះអូដល់ហើយស្អីគេមីអហ៊ុយយ៉ាញ៉ាំហ៎នេះវាយ៉ាំម៉ាំងណានេះវាយ៉ាំម៉ាំងត្រឹមត្រូវអីគេដើមផ្កាឈូកត្រឹមត្រូវ